បាទទស្សនិកជនជាទីមេត្រីយំតបព័ត៌មានសន្តិសុខសង្គមមួយទៀតជនជាតិថៃម្នាក់ខ្មែរ2នាក់ត្រូវបាននគរបាលឃាត់ខ្លួនបញ្ជូនទៅកាន់តុលាការពាក់ព័ន្ធនឹងករណីជួញដូរថ្នាំញៀន25គីឡូក្រាមនៅជាយដែនប៉ោយប៉ែតខេត្តបន្ទាយមានជ័យជនសង្ស័យប្រុសស្រីចំនួន3នាក់ជនជាតិថៃម្នាក់និងខ្មែរ2នាក់ត្រូវបានកម្លាំងនគរបាលនៃមន្ទីរប្រឆាំងគ្រឿងញៀនសហការជាមួយនឹងកម្លាំងនគរបាលស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យកម្លាំងនគរបាលក្រុងប៉ោយប៉ែតគាត់ខ្លួនពាក់ព័ន្ធនឹងករណីជួញដូរគ្រឿងញៀននិងដកហូតបានថ្នាំញៀន25ដុំទម្ងន់ស្មើនឹង24គីឡូក្រាមនិងថ្នាំ WY ចំនួន4កញ្ចប់ស្មើនឹង 888.15 ក្រាមបានបញ្ជូនទៅកាន់តុលាការជាបន្តដើម្បីចាត់ការនីរសៀលថ្ងៃទី26ខែតុលាឆ្នាំ2021នេះលោកវរៈសណៃឯកធិនសិនដេតស្នងការរងទទួលផែនការងារប្រឆាំងគ្រឿងញៀនបានឲ្យដឹងថាកាលពីថ្ងៃទី22ខែតុលាឆ្នាំ2021សមត្ថកិច្ចជំនាញបានឃាត់ខ្លួនជនសង្ស័យទាំង3នាក់រួមមានទី1ឈ្មោះស៊ូឆាតវុនសុវងភេទប្រុសគ្មានលិខិតឆ្លងដែនជនជាតិថៃស្នាក់នៅផ្ទះជួលខេត្តសៀមរាបឃាត់ខ្លួននៅចំណុចផ្លូវ59នៅភូមិរះស្មីសាមគ្គីសង្កាត់និមិត្តក្រុងប៉ោយប៉ែតយោងតាមចម្លើយសារភាពរបស់ជនជាតិថៃសមត្ថកិច្ចជំនាញក៏បានដំណើរការនីតិវិធីសហការជាមួយនឹងកម្លាំងនគរបាលប្រឆាំងគ្រឿងញៀនខេត្តសៀមរាបបានចោះស្រាវជ្រាវឃាត់ខ្លួនជនសង្ស័យជាមេខ្លោងបាន2នាក់ទៀតទី1គឺឈ្មោះលៀងម៉ាប់ហៅទូចភេទប្រុសអាយុ45ឆ្នាំជាប្តីនិងទី2ឈ្មោះឡុងសុកលេងភេទស្រីអាយុ25ឆ្នាំជាប្រពន្ធនៅផ្ទះគ្មានលេខមួយកន្លែងក្នុងបរិយាចលនៈទ្របអង្គរភូមិគោកថ្នោតឃុំសណ្ដែកស្រុកប្រាសាទបាគងខេត្តសៀមរាបយកមកសួរនាំលោកឧត្តមសេនីយ៍តូសិតលោះស្នងការនគរបាលខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ឲ្យដឹងដែរថាប្រតិបត្តិការបង្ក្រាបនេះមានការសម្របសម្រួលនីតិវិធីពីឯកឧត្តមកើតសវណ្ណរេតព្រះរាជអាជ្ញាអមសាលាដំបងខេត្តលោកបានដឹកនាំកម្លាំងសហការជាមួយនឹងលោកឧត្តមសេនីយ៍តូអិនសុងនាយករងមន្ទីរប្រឆាំងគ្រឿងញៀនក្រសួងមហាផ្ទៃបានបន្តចោះឆែកឆេរផ្ទះជនសង្ស័យលៀងម៉ាប់មួយកន្លែងទៀតនៅភូមិប៉ាលេឡៃសង្កាត់ប៉ោយប៉ែតនិងដកហូតវត្ថុតាងទូរស័ព្ទដៃចំនួន2មិនទាន់បើកប្រាក់ខ្មែរចំនួន780,000រៀលប្រាក់បាតចំនួន 26,350 បាតប្រាក់អាមេរិកចំនួន885ដុល្លារសៀវភៅកំណត់ហេតុ5ក្បាលដកហូតបានរថយន្តមួយគ្រឿងស្លាកលេខ 2AX7997 គ្រឿងអលង្ការនិងឯកសាររថយន្តមួយចំនួនផងដែរបច្ចុប្បន្នក្រោយពីការសួរនាំជនសង្ស័យរួមជាមួយនឹងវត្ថុតាងត្រូវបាននគរបាលជំនាញកំពុងកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការចាត់ការបន្តតាមច្បាប់